ឈ្មោះគង់ដឹងនៅរស់នៅសពថ្ងៃនៅភូមិកោះក្លូតភូមិកំពង់ត្រាចខាងកើតស្រុកកំពង់ត្រាចខេត្តកំពតខ្ញុំដាំដុះខាងកសិកម្មមានពីសាច់ថាវហើយនឹងឪឡឹកអីនឹងសសក់ครับអោរណាឥឡូវបងប្អូនណាចង់អីត្រូវការអីកំងឆ្ពីមើលពីសាច់ថាវអីបានតាមប្រមោកាលនៅពេលរដូវតាមពីឡើងខែ12ហើយដល់ខែ1ហ្នឹងវាត្រូវថ្ងៃ10ហ្នឹងវាអស់ស្ពៃហើយបើថាបងប្អូនចង់ត្រូវការមកឆាប់កន្លែងឆ្នាំក្រោយដល់ឆ្នាំក្រោយ។